ខ្ញុំគណៈអាត្មាសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនេះគឺជាការផ្សាយលើកទី2ហើយសម្រាប់ព្រឹកថ្ងៃទី22ខែកុម្ភៈឆ្នាំ2019ហើយខ្ញុំគណៈអាត្មាបានធ្វើការផ្សាយខាងដើមបាញ់មិញក៏ប៉ុន្តែដោយសារពេជ្រជាអ៊ីនធឺណិតខ្ញុំគណៈអាត្មារត់មិនរួចឬក៏អាចបញ្ហាបច្ចេកទេសនឹងអេរឺយ៉ាងណាក៏មិនដឹងក៏មានការគៀងទៅផ្សាយទៅមុខមិនរួចហើយក៏វិលមកវិញមកជួបញាតិញោមសាជាថ្មីម្ដងទៀតសម្រាប់រាត្រីថ្ងៃទី21នៅព្រះរាជាណាចក្រកម្ពុជានិងពេលព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2019នៅសហរដ្ឋអាមេរិកយើងនេះចំណានពោខ្ញុំគណៈអាត្មាចង់ធ្វើការវិភាគប្រគិនជុំវិញបញ្ហានៃការចាប់ផ្ដើមនីតិវិធីកាត់ប្រព័ន្ធអនុគ្រោះពន្ធធ្វើឲ្យត្រកូលហ៊ុនជ្រួលច្របល់ចំណានពោច្របូកច្របល់ជ្រួលច្របល់ច្របូកច្របល់ប៉ុន្តែឥឡូវដោយសារតសេខុសនៅខាងលើទើបតែផ្សាយចប់បានអាចកែបានចំណានពោអញ្ចឹងឲ្យពេលញោមឃើញតសេត្រកូលហ៊ុនចោះជ្រួលច្របល់ហ្នឹងគឺតសេខុសអញ្ចឹងជិលទើលតែចប់ការផ្សាយបានអាចកែចំណងជើងបានដោយសារខ្ញុំកណាថ្មមិនចង់ប៉ះវាម្ដងទៀតក្រែងវាទាញទៅរូការអេរឺជិបគៀងមិនអាចនិយាយបានចំណានពូមុននឹងធ្វើការផ្សាយលំអិតចំពោះបញ្ហានៃការបែកធ្លាយសន្លេងរបស់ក្រុមត្រកូលហ៊ុននេះខ្ញុំកណាថ្មចង់ឲ្យញាតិញោមស្ដាប់សន្លេងនឹងសិនមុននឹងខ្ញុំគណៈអាត្មាធ្វើការអត្ថាធិប្បាយពញ្ញុលញាតញោមជុំវិញបញ្ហានេះច្រើនពោះអញ្ចឹងញាតញោមចូលរួមស្ដាប់សំឡេងការសន្ទនាបែកធ្លាយអំពីការភ័យខ្លាចនៃការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធរវាងកូនហ៊ុនសែនហ៊ុនម៉ាណិតនិងជីមម៉ាលីនដែលជាអ្នកនាំពាក្យក្រសួងយុតិធធធ្លាប់ឡើងមកឯងក្អាងប្រាប់គីឯងថាមិនមានបកការព្រួយបារម្ភអីទេចំពោះការកាត់ប្រព័ន្ធអនុគ្រោះពន្ធក៏ប៉ុន្តែយើងមើលឃើញថាក្នុងក្រមក្រសាត្រកូលហ៊ុនកំពុងច្របូកច្របល់មកដល់ម៉ោងនេះចិនដានពូចឹងសូមញាតញោមស្ដាប់សិនចាំអាត្មាធ្វើអត្ថាធិប្បាយជាខាងក្រោយចិនដានពូអបជាជនយើងខ្ញុំសូមមានការចាប់អារម្មណ៍បន្តិចពាក់ព័ន្ធជាមួយនឹងជួនបងប្អូនដែលជាយុវជនក៏ដូចជាថ្នាក់ដឹកនាំយុវជនគណៈបព្វជិជនយើងខ្ញុំសូមមានការចាប់អារម្មណ៍បន្តិចពាក់ព័ន្ធជាមួយនឹងស្ថានភាពនយោបាយបច្ចុប្បន្នហើយក៏ដូចជាបញ្ហា EPA ដែលគេកំពុងតែជំរុញឲ្យមានការពិភាក្សាគ្នាកន្លែងនេះសូមលើកជាចំណាប់អារម្មណ៍ឲ្យខាងយើងគ្នាយើងទាំងអស់គ្នាដែលជាយុវជនក៏ដូចជាអនាគតថ្នាក់ដឹកនាំឲ្យបានដឹងទាំងអស់គ្នាថាបើសិនជាក្នុងករណីថ្ងៃក្រោយ EBA គេបានដកចេញមែនគឺជាការសោកស្ដាយមួយវាអាចប៉ះពាល់ខ្លះខ្លះមកដល់សេដ្ឋកិច្ចរបស់កម្ពុជាយើងក៏ប៉ុន្តែក៏ត្រូវចាំឲ្យបានច្បាស់លាស់ដែរថាយើងមានអតីតបតីភាពរបស់យើងយើងមានឋានៈដឹកនាំកំពូលដែលមានឆន្ទៈដឹកនាំប្រទេស
ដែលកន្លងមកយើងបានឃើញការវិវត្តយ៉ាងម៉េចស្ថិរភាពហើយនិងសន្តិភាពយ៉ាងម៉េចដូច្នេះខ្ញុំមានឃើញផុសមួយចំនួនដោយបងម៉ាលីនក្នុងនេះក៏ដោយក៏ដោយផុសមួយចំនួនទៀតគឺចាប់ផ្ដើមបង្ហាញភាពទន់ជ្រាយរបស់យើងទាំងអស់គ្នាយើងគួរតែឲ្យមានភាពរឹងមាំឲ្យបានច្បាស់លាស់គួរឲ្យមានការទុកចិត្តមុខមុតបំផុតជូនថ្នាក់ដឹកនាំរបស់យើងដែលគាត់កំពុងតែដឹកនាំប្រទេសយើងមកដល់ពេលនេះដែលយើងបានផលពីពួកគាត់ទាំងអស់គ្នាថ្នាក់ដឹកនាំកំពូលទាំងអស់ដូច្នេះហើយខ្ញុំសូមរំលឹកក្នុងនេះថាបច្ចុប្បន្ននយោបាយបច្ចុប្បន្ននៅក្នុងប្រទេសយើងគឺស្ងប់ស្ងាត់ដោយសារភាពស្ងប់ស្ងាត់នេះហើយបានគេខំប្រឹងប្រែងធ្វើយ៉ាងម៉េចដើម្បីឲ្យរំជើបរំជួលទាំងនៅខាងមូលដ្ឋានទាំងក្នុងជួរបញ្ញវន្តទាំងខាងអ្នករស់ស៊ីដើម្បីធ្វើតេស្តស្ដាប់ថាតើបើសិនជាសេណារីយ៉ូមួយនេះចេញមកវាយ៉ាងម៉េចពូចង់ទៅញញុំសត្វសុខរបស់ប្រមសាយជាថ្មីសិនលេងបែកលីនេះគឺចង្អុលអលហាញថាក្នុងក្នុងស្រទាបភាពវិជ្ជាដែលដឹកនាំដោយកូនហ៊ុនសែនដល់ទឹកនេះហ៊ុនម៉ាណីដឹកនាំសសយកសហជនយុវជនកម្ពុជាហើយហ៊ុនម៉ាណីដឹកនាំយុវជនក្នុងក្នុងបន្ទុកសាយបាសាយបាហើយនឹងចារកម្មរបស់ក្រមត្រកូលហ៊ុនដូច្នេះធ្វើការទាំងពីរនេះហ៊ុនម៉ាណីក៏ចាប់ដើមធ្វើការទុកទុកកាត់កាត់តាមបណ្ដាញសង្គមកុំឲ្យមានសមាជិកគណៈប្រជាជនកម្ពុជានេះចែកលេខបញ្ហានៃការដកប្រព័ន្ធអនុគ្រោះពន្ធពីព្រោះបើសិនជាបង្ហាញថាការដកប្រព័ន្ធអនុគ្រោះមានផលប៉ះពាល់ទៅដល់មុខរបររបស់ឪពុកម្ដាយរបស់គេគឺធ្វើឲ្យមានការបាក់ទឹកចិត្តហើយមកដល់មុខនេះមានការបាក់បាក់ចិត្តរួចទៅហើយបាក់បាក់ចិត្តជាវៀងវៀងដឹកនាំមួយជួនពូនកំពូលដោយសំឡេងមនុស្សបាននិយាយបាញ់បាញ់ជាមួយនឹងលោកជីនម៉ាលីនជីនម៉ាលីននេះគឺធ្វើជាសាស្ត្រាចារ្យផងហើយជីនម៉ាលីននេះក៏ធ្វើជាអ្នកដឹកនាំនាមពាក្យអ្នកនាមពាក្យនៅក្នុងក្រសួងយុតិធម៌ផងអញ្ចឹងពុករមរុសាគីនេះគឺមួយគឺធ្វើការច្រើនកន្លែងណាគ្រប់គ្រងស្ថាប័នរដ្ឋ២៣កន្លែងហើយនិងគ្រប់គ្រងស្ថាប័នឯកជនទីព្រោះហ៊ុនផលលៀបរបស់គីដែលបានពីអំណាចនយោបាយគីបានច្រើនរូបដូច្នេះហើយយុវជនមួយចំនួនធំមានការខ្វាយខ្វល់ចំពោះការដកប្រព័ន្ធអនុគ្រោះហើយនិយាយខាងក្រៅហើយដូចលេងតែហ៊ុនមនីបានលើកឡើងបាញ់មិញថាវាជាសំណាងអត់ដែរជីនម៉ាលីននាមពាក្យក្រសួងយុតិធម៌បានបង្ហាញក្តីកង្វល់ក្នុងក្រុមដើម្បីធ្វើការពិភាក្សាគ្នាអញ្ចឹងមានន័យថាអ្វីដែលលោកហោសខុនបានលើកឡើងអំពីកាយសំណាងចេញពីគម្ពីរទេវតាគឺវាជារឿងប្រកបជាមួយដែលមិនអាចទុកលោកហោសខុននៅបានទេទុកហោសខុននៅបាននិយាយក្រៅប៉ប៉និយាយជាចំហនិយាយសាធារណៈធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់ប្រជាជនកម្ពុជាទើបគេពិសោសខុនហើយរុញទៅទុកក្នុងទាំងដល់ស្ងាត់មិនអាចបញ្ចេញចេញលេងមិនអាចបញ្ចេញចេញសន្តិបានទេតាមបណ្ដាញសង្គមហើយត្រឹមត្រឹមប៉ុណ្ណោះឥឡូវនេះហោសខុនកំពុងតែថត់នៅដូចលក្ខណៈឃុំឃាំងមួយក៏ប៉ុន្តែមិនមានចេញជាសាលក្រមមានចេញដីដាឃុំខ្លួនអីទេគ្រាន់តែគេដាក់អញ្ញាតពោជុំវិញទីតាំងហោសខុនរស់
ពីព្រោះរឿងដែលលើកឡើងអំពីគម្ពីរទេវតាទាយអំពីកាយសំណាំងនិងកាយគ្រោះរបស់ហ៊ុនសែនសកេងគឺវាជារឿងប្រកបជាមួយដោយអ្វីដែលញោមបានស្ដាប់ដាប់សំឡេងលេងមនុស្សជាជាជាមួយនឹងជីនម៉ាលីនអំពីបញ្ហានៃការមានការព្រួយបារម្ភបាក់ទឹកចិត្តក្នុងសង្គមយុវជនក្នុងសង្គមយុវជនបាក់ទឹកចិត្តដោយសារទីព្រួយបារម្ភក្រែងដកដកពឿន EBA អង្គដែរដែរទីអត់បាត់របស់ហើយគឺក៏ជួបនឹងបញ្ហាផ្សេងផ្សេងដែរអញ្ចឹងហើយបានហ៊ុនម៉ាណិតនឹងដើរទូនីតិជាអ្នកនោះហើយក្នុងសារសំឡេងខាងក្រោយគឺហ៊ុនម៉ាណិតចង់ព្យាយាមទាញឲ្យប្រទេសកម្ពុជានឹងវិលទៅរស់នៅក្នុងទស្សវត80ដល់90ឆ្លងខ្ញុំស្ដាប់សំឡេងមិនសាច់សាច់ក្មៃដើម្បីបញ្ជាក់សេចក្តីនៃនឹងសិនដល់យកមួយនោះចេញមកពីយ៉ាងម៉េចដើម្បីគេងាយស្រួលក្នុងដាក់ផែនការអនុវត្តផែនការគេឲ្យបានជោគជ័យដូច្នេះកន្លែងនេះគឺខ្ញុំសូមបញ្ជាក់ហើយខ្ញុំអាចមានគំនិតខុសពីបងបងប្អូនបងប្អូនឬមួយក៏យ៉ាងណានេះគ្រាន់តែជាការវាយតម្លៃរបស់ខ្ញុំទេគឺថាទី1ត្រូវជឿជាក់ជាមួយនឹងឋានៈដឹកនាំកម្ពុជារបស់យើងក្នុងការដឹកនាំទី2ត្រូវការប្រមូលបញ្ញាញាណប្រមូលកម្លាំងដើម្បីទ្រទ្រង់សាមគ្គីឲ្យបានរឹងមាំទី3ការអូខេញញញហ៊ុនម៉ាណិតលើកឡើងប្រមូលកម្លាំងបញ្ញាញាណប្រមូលកម្លាំងធនធានហើយបង្ហាញការសាមគ្គីដូច្នេះមានន័យថាត្រង់ចំណុចនេះក្នុងរង្វង់យុវជនក្នុងរង្វង់គណៈដឹកនាំគណៈប្រជាជនកម្ពុជាវាបានបែកបាក់រួចបាត់ទៅហើយដោយវិញដែលលោកខសុគន្ធបានផ្លែងហើយគឺមានការព្រួយបារម្ភរបស់បើសិនជាពួកយុវជនមិនដល់ដីសង្ឃឹមមិនដល់ការចិត្តទៅលើដឹកនាំទេភាពប្រជាទីក្នុងគណៈប្រជាជនកម្ពុជានឹងកើតឡើងកាន់តែខ្លាំងដូច្នេះហើយបានក្រមគ្រូសាស្ត្រកុលហ៊ុននេះកំពុងតែច្របូកច្របល់ញាតិញោមមិនមែនមិនច្របូកច្របល់ទេគឺកំពុងតែកើតកលាបលនីតិក្នុងគណៈប្រជាជនកម្ពុជារឿងទី1ដែលថាកំពុងច្របូកច្របល់ក្នុងគណៈប្រជាជនកម្ពុជាបើសិនជាមិនមានការបែកបាក់ទេសំឡេងនៃការសន្ទនាសម្ងាត់រវាងក្រុមយុវជនដឹកនាំដោយហ៊ុនម៉ាណិតមកក្រុមសាយបាតាមបណ្ដាញអ៊ីនធឺណិតមានក្រុមហ៊ុនម៉ាណិតដឹកនាំសសយកទេអាចសំឡេងនេះគឺហ៊ុនម៉ាណិតដឹកនាំយុវជនតាមបណ្ដាញសាយបាតាមកំពឿនអន្តរបណ្ដាញគ្រប់គ្រងអន្តរបណ្ដាញដូច្នេះបើយុវជនទាំងអស់នេះមានការទុកទុកចិត្តមានជំនឿ 100% លើការដឹកនាំរបស់គណៈប្រជាជនកម្ពុជាមើលលោកហ៊ុនសែនបច្ចុប្បន្នយុវជនរបស់គាត់គាត់ឈឺចាប់ពេញចែងសំឡេងមកក្រៅដូច្នេះអ្វីដែលសំឡេងបែកលេខមកខាងក្រៅគឺចែងពីខុទ្ទកាល័យនយោបាយរដ្ឋសែនហើយនឹងចែងពីក្រមជំនួយការរបស់ហ៊ុនម៉ាណិតម្ដងដូច្នេះមានន័យថាមកដល់ម៉ោងនេះគឺក្នុងបពុគណៈប្រជាជនកម្ពុជាលេខអវិលេខកំបាំងហើយលេខមានអាចកំបាំងទៀតហើយពីព្រោះអ្នកនៅខាងក្នុងព្យាយាមបញ្ចេញលេខខាងក្រៅទូអង្គឧទាហរណ៍ដូចជារឿងហ៊ុនសែនរៀបចំលុយកាក់អយជាមសុខដើម្បីវៃគណៈបក្សប្រជាជាតិហើយនឹងជាប្រមាថដល់អ្នកណាដែលប្រឆាំងនឹងនូកាហ៊ុនសែនគឺហ៊ុនសែនរៀបចំជាសង្ងាត់ប្រើមនុស្សឡើងហោះស្រុកម៉ែមកជួបជាមសុខនៅវ៉ាស៊ីនតុនឌីស៊ីនេះ
ហ៊ុនសែនប្រឹងលាក់អនុខ្លាំងណាស់ប៉ុន្តែអត់ជឿវាធ្លាយយើងខាងក្រៅធ្វើឲ្យយើងទទួលបានពឹតមានពឹតទាំងស្រុងហើយអ្នកខ្លះដែលយល់ថាជាការប្រឌិតរឿងជាការប្រឌិតរឿងដើម្បីជាប់កាន់អ្នកមានទស្សនៈទុយនឹងខ្លួនអ្នកមានមតិទុយនឹងខ្លួនអានឹងគ្រាន់តែជាការអាងរបស់ខ្លួនដែលមិនបានធ្វើការស៊ីជម្រៅជុំជុំបញ្ហានេះចំពោះខ្ញុំគណនាភិបាលបានបន្ទូលពឹតមាននេះលំអិតទាំងស្រុងហើយនៅមានសម្លេងបែកបែកលាយឬក្រុមក្រុមសែនប៉ុនប៉ងធ្វើអីណាតទៅទៀតដូច្នេះហើយខ្ញុំគិតថាសម្លេងនៃការបែកបែកលាយរបស់ហ៊ុនម៉ាណិតនេះគឺបែកបែកលាយតាំងថ្ងៃមុនម្ល៉េះក៏ប៉ុន្តែខ្ញុំគិតថាគឺថាដើម្បីជជែកដើម្បីបានផែនការបន្តដើម្បីបានសម្លេងងងាត់បន្តយឺតយូរអត់ទន់ទម្លាយទួលតែបានសម្លេងទី2បានយ៉ាងទម្លាយទី1បានទី3បានយ៉ាងទម្លាយទី2ដូច្នេះនេះគឺជាសម្លេងទី2ដែលខ្ញុំគណនាមកទម្លាយទម្លាយសម្លេងទី1ដែលខ្ញុំបានលឺខ្លះបានខ្លះគឺអំពីការសុំកលុំជាមួយនឹងគេមសុខចែកចាក់រវាងសុខសែនតែមឺតយោភាកលៀមយុបាយអំពីការលោកជាតិដូច្នេះសម្លេងមួយនេះបានលាយចេញទៅក្រៅពាក្យកណ្ដាលហើយចន្ទរិនពូហើយមានឯកសារមនុស្សនោះទីដែលធ្វើហើយគ្រាន់តែខ្ញុំគណនាមកបានចេញសម្លេងអាចអំបាំងនឹងមានការក្តៅទៅហើយក្រុមរណបាជីវកម្មជាដែលក្រុមគ្រូនៅសាស្ត្រនេះមកជីប្រមាណដល់ខ្ញុំគណនាភាពហើយរហូតដល់ទីមានដំណងប៉ុនប៉ងយកអាវុធធ្វើធៀបធៀងយើងប៉ុន្តែជៀបដៃអស់រឿងនេះគង់មានថ្ងៃមួយនឹងជៀបទៀកថ្ងៃមួយនឹងជៀបទៀកថ្ងៃមួយនឹងដំណល់ពួកអស់លោកនឹងមានការសោកស្ដាយមានវិបត្តិសេរីក្នុងការស៊ីឈ្លោះលោកពូមនេះជាយើងសម្រាប់លាក់សាខាឯងដូច្នេះណាអ្វីដែលហោសគុណលើកពុតអ្វីដែលបានកើតឡើងចំពោះការចាប់សហសុគន្ធគឺជារឿងភ័យខ្លាចជាការបាត់បង់អំអយអ្នកណាហ៊ានបញ្ចេញសម្លេងបែកបែកលាយរបស់ការភ័យខ្លាចនៃក្រុមគ្រួសារសាធុលហើយឥឡូវសម្លេងលាយនេះគឺខ្ញុំគណនាមកទទួលបានពីខុតកាលឡៃសែននិងលោកកាមនិតដែលគេមកក្រៅនៅស្ដាប់បន្តទៀតសិនរបស់បរទេសមកលើប្រទេសកម្ពុជាយើងមកលើរាជរដ្ឋាភិបាលមកលើគណៈបកមកលើយុវជនមកលើអ្នករកស៊ីទាំងអស់នេះគឺជាការធ្វើតេស្តឬមួយក៏គេចង់ធ្វើមែនក៏ដោយប៉ុន្តែតើយើងអោនក្បាលជាមួយនឹងបរទេសឬមួយក៏យើងងើបឲ្យមានមោទនភាពថាយើងជាខ្មែរដូច្នេះបើសិនជាយើងរឹងមាំគោចំហឲ្យបានច្បាស់លាស់ខ្ញុំគិតថាប្រទេសយើងនឹងខែរក្សាសន្តិភាពស្ទេបអូខេអូខេត្រង់ចំណុចបាញ់បាញ់មានញោមបានស្ដាប់ពីហើយថាបើសិនជាយើងរឹងមាំដោយឯកទៅលើគោលការណ៍អធិបតេយ្យភាពប្រសិនបើយើងរឹងមាំមានន័យថាក្នុងស្រស្រឹបយុវជនក្នុងប្រជាធិបតេយ្យកម្ពុជាពន្តែទីតាបានបានពោះរស់គឺពន្តែទីតាចាប់ដើមឆេះដើមដើមទីតាបាយបាយការទិវដាក់បាយបាយលឿងនេះបាយបាយកាយច្រើនៗអញ្ចឹងក្នុងគណៈបាជួនកម្ពុជាបើសិនយើងទាំងអស់គ្នាជួនជួនជាតិខ្មែររួមគ្នាវៃវៃលោកគ្នាបង្ហាញអំបាំងហើយខ្ញុំគណៈណាសូមគាត់សរសើរអរគុណអ្នកដែលធ្វើការឲ្យគុតកាលៃសែនជំនួយការមនិតមនិតមានភិដីភិមានពេញចេញលេងលេងអរអំបាំងរបស់បាក់ពុត្រកូលហ៊ុនពេញចេញចេញមកក្រៅនេះគឺជាក្តីសង្ឃឹមមួយដែលមានការរឹងរំចេញចេញពីក្នុងគណៈបាជួនកម្ពុជាការចូលរួមដោះស្រាយបញ្ហាបើសិនជាគណៈបកប្រឆាំងនិងគណៈបកប្រជាធិបតេយ្យធ្វើការវាយលុកតែម្នាក់ឯងមិនជោគជ័យទេបើសិនជាគ្មានក
ការផ្ដល់ព្រឹត្តិមានទីក្នុងនោះវិញដូច្នេះការផ្ដល់ព្រឹត្តិមានទីក្នុងឲ្យពួកយើងឥឡូវនេះវាជារឿងមួយត្រឹមត្រូវវាជារឿងមួយល្អដែលជួយលើកទឹកចិត្តថាមានអវីអវីដែលនៅលើលោកកាយនេះជាអចិន្ត្រៃយ៍ខិតត្រូវអចិន្ត្រៃយ៍របស់អវីគ្រប់យ៉ាងគឺមានការផ្លាស់ប្ដូរអញ្ចឹងដូចជាអំណាចរបស់ក្រុមរងសាសកលហ៊ុនដែលមានអំណាចមហាសាលខ្លាំងជាងឡាចង់ខំអ្នកណាស៊ីចង់សម្លាប់ឡាត់ណាចង់ក្លន់យកដីណាចង់យកអូយកទីណាក៏ត្រកូលហ៊ុនអាចធ្វើបានដែរក៏ប៉ុន្តែឥឡូវអំណាចរបស់ត្រកូលហ៊ុនលែងឋិតទេនេះវាកំពុងជ្រួតជ្រោលពួកជំនល់បើសិនជាពួកនេះនៅខាងក្នុងនេះធ្វើគាត់ក៏ការឡាយធ្វើជំនួយការឲ្យហ៊ុនម៉ាណែតនិងហ៊ុនសែនគ្មានការជិះចាក់គ្មានការកើងសំភាយមិនទទួលបានសំលេងអស់នេះចេញក្រៅទេតើបងប្អូនយ៉ាងយ៉ាងខ្ញុំស្ដាប់តតសំលេងលេងមិនតតទៀតតទៅមុខទៀតអភិវឌ្ឍទាំងធនធានមនុស្សទាំងប្រទេសគឺនឹងដើរទៅដោយរលូនជាងនេះគ្រាន់ជាការចាប់អារម្មណ៍របស់ខ្ញុំទេដោយសារខ្ញុំបានឃើញគ្នាជាងច្រើនណាស់នេះសំឡេងឲ្យតែបងម៉ាលីនគាត់ដាក់នៅក្នុង messageអូខេខ្ញុំបងប្អូនខ្ញុំស្ដាប់ឮហើយហ៊ុនម៉ាណែតបានឆ្លើយថាខាងនេះសំណាងដែលយើងនិយាយគ្នាក្នុងក្រុមអញ្ចឹងយើងស្រមៃគិតទៅវិញមើលហោសុខុនដែលនិយាយក្រៅក្រុមហោសុខុនដែលបញ្ចេញអាចកំបាំងគម្ពីរពីតាធាយថាផ្កាយលៀបគឺនៅនៅសល់គេផ្កាយគោះគឺនៅនៅលុសែនហើយនោះគឺនិយាយគ្នាក្រៅក្រុមបានសល់គេនឹងរងគ្រោះអីនេះហោសុខុនក្នុងរងគ្រោះស្រមៃគិតមើលបើសិនជាឈិនម៉ាណែតបើសិនជាឈិនម៉ាណែតនៅពីក្រសួងមហាផ្ទៃដែលខំបកស្រាយទៅតាមការចង់បានរបស់ពួកបាច់បាននឹងទោះជាបកស្រាយខុសច្បាប់បានទទួលយកបានយ៉ាងណាក៏ដោយក៏ជាមនុស្សដែលយាមបកស្រាយបើសិនសម័យគិតមួយថាថាជាមនុស្សដែលលីសានទៅខាងក្រៅដោយមន្តសេក្នុងក្រុមត្រកូលហ៊ុនប្រហែលជាជាមនុស្សក៏នៅបានតែជាមនុស្សក៏ត្រូវបានធ្វើស៊ីដែរនិយាយដល់រឿងចំណុចជាមនុស្សមានសកលវិទ្យាល័យមួយពីលោកខ្ញុំគណៈធិការនៅអូហ្វិសជាន់ខាងលើជាមនុស្សក្នុងសកលវិទ្យាល័យមួយនោះបើអ្នកណានិយាយពីរឿងរុទ្ធិទៀតអ្នកណានិយាយពីរឿងបញ្ហាសង្គមថ្នាក់ដឹកនាំសកលវិទ្យាល័យមួយនោះដកវិជ្ជាសកលវិទ្យាល័យមួយនោះខ្ញុំគណៈបកប្រែណាមួយនេះគង់តែនឹងបកប្រែទុកពេលវេលាសិនហើយនៅពេលដែលខ្ញុំគណៈមកពីជាមួយនឹងគ្រូគូសវ័យគ្នាបាននិយាយពីបញ្ហាសង្គមគេដកចោលគ្រូពីរនេះគូសវ័យគ្នានឹងបានហ្នឹងគេដកចោលអ្នកដឹកនាំរបស់សាលាទោះបីជាយើងមានការងារ full time នៅទីនេះជាការងារពេញម៉ោងជាការងារមានកុងត្រាច្បាស់លាស់គេបណ្ដេញចេញដោយអត់ទាន់ចប់កុងត្រាដូច្នេះអ្នកអរនឹងគឺយើងឃើញថាសកលវិទ្យាល័យនេះជាកន្លែងសម្រាប់អ្នកបតិជនកម្មជាប៉ុន្តែទៅវិញឈិនម៉ាលីនទៀតនេះធ្វើការឲ្យសកលវិទ្យាល័យជាព្រឹទ្ធប្រារព្ធទៀតសកលវិទ្យាល័យនេះគឺជាជាដល់ដល់ថ្ងៃហើយគេយល់ច្បាស់ណាស់ថាគេត្រូវជាយកសេដ្ឋកិច្ចមួយជាបាក់បោកគេហើយគេចាប់ទុកអាត្មានេះជាខ្មាំងអាត្មាចូលធ្វើការក្នុងសកលវិទ្យាល័យគេចាប់ចាប់យើងជាខ្មាំងគេថាសកលវិទ្យាល័យគេមិនមែនលេងជាខ្មាំងក៏ប៉ុន្តែឈិនម៉ាលីនជាខ្មាំងបំផ្លាញជាតិទៀតដែរប៉ុន្តែគេជាគ្នាសកលវិទ្យាល័យគេជាគ្នាគេអត់អត់នោះដែរប៉ុន្តែការចាប់ទៅធ្វើគណនាភាពរក្សាការចាប់ចាប់នឹងវិលការចាប់ចាប់មកធ្វើការកោសស៊ូហើយការចាប់នេះមានអ្នកណាមានការចង់ពីគ្នានៅថ្ងៃណាមួយខាងនេះពីព្រោះទំហំនៃការដាក់សម្ពីតឲ្យយើងចាប់ចាប់ធំហ្មងអញ្ចឹងហើយបានផងគណៈខ្មែរចង់ជួនញាតញោមឲ្យជ្រាបបាទថាអ្វីនៅក្នុងក្រុមខ្មែរគឺក្រុមត្រកូលហ៊ុននេះទៅចាត់ចែងដាក់ទុកគ្រប់កន្លែងទាំងក្នុងវិស័យអប់រំក្នុងវិស័យជំនួញក្នុងវិស័យកាត់ដេរអីក្រុមរំសាសាត្រកូលហ៊ុននេះចាត់ចែងអស់មានអ្នកណាមួយចាត់ចែងបានសូម្បីតែសកលវិទ្យាល័យមួយមើលឃើញថាសកលវិទ្យាល័យឯករាជ្យ
ជាសកលវិទ្យាល័យផ្ដោតអារម្មណ៍ទៅលើគុណសម្បត្តិការសិក្សាប៉ុន្តែភ្លេចគឺថាក្រុមរសាសាគលហ៊ុនជាអ្នកចាត់ចែងហើយដាក់ឈ្មោះអ្នកដទីបបណ្ឌិតដទីឲ្យឈ្មោះអុយនេះនឹងរឿងនៃត្រូវយកចារណាអញ្ចឹងវាត្រឡប់មកនឹងស្អីដែលជាជាលីនបានលើកឡើងក្នុងក្រុមគឺហ៊ុនម៉ាណែតបានកត់សរសើរថាយើងបានលើកបញ្ហាក្នុងក្រុមទៅធ្វើឲ្យយើងអាចយល់ពីបញ្ហាទីក្នុងបានបើមិនគេធ្វើដោយហោសខុនប្រកបណាជាមិននឹងមានទេសនាបន្តការងារក្នុងគណៈបាជិជនកម្ពុជាទេស្ដាប់បន្តបើសិនជាអត់ដាក់នៅក្នុងនឹងទេយើងមិនដឹងថាអ្នកផ្សេងអ្នកផ្សេងយ៉ាងម៉េចមានការបារម្ភព្រួយបារម្ភយ៉ាងម៉េចសូមបញ្ជាក់អត់ EBA ក៏ប្រទេសកម្ពុជាយើងនៅរស់ដែរអត់ GSP ក៏ប្រទេសយើងនៅរស់ដែរមានការលំបាកបន្តិចបន្តួចប៉ុន្តែកុំភ្លេច80ជាងម្ដង93តើប្រទេសយើងយ៉ាងម៉េចអ្នកណាក្រខ្លះពោចំណានពោជាទស្សនៈនំផ្លាយជាតិមួយគិតថាអត់ BEA ក៏ប្រទេសកម្ពុជាអត់ងាប់អត់ PSP ក៏ប្រជាជនប្រទេសកម្ពុជាអត់ងាប់ប៉ុន្តែគេអត់ហ៊ាននិយាយប្រជាជនកម្ពុជាងាប់ទេហើយគេទាញយកការប្រៀបធៀបប្រទេសកម្ពុជាទៅសុវត្ថិ80តើសុវត្ថិ80ប្រទេសកម្ពុជាជួបរស់អីខ្លះជួបបញ្ហាអីខ្លះអញ្ចឹងបំពេញចេតនារបស់ត្រកូលហ៊ុនអត់មានបំពេញចង់ឃើញប្រជាជាតិខ្មែររស់នៅដោយសេចក្តីថ្លៃថ្នូរនិងមានមេត្តាសុំរមនាមានសេចក្តីកិញ្ញមអេកវិជ្ជាការទេគឺក្រុមគេនេះប្រៀបធៀបទាញតាមអតីតកាលអញ្ចឹងអំណរដែលគេកំពុងរៀបចំដើរនេះគឺគេដើរទៅអតីតកាលគេដើរទៅអតីតកាលដល់ដើមញ៉ាំនេះឆ្នៃហើយញ៉ាំញ៉ាំជុំជុំទៀតដូចញ៉ាំស្ដាប់ដូចសិលេងលេងបែកលាយអំបាញ់បាញ់នេះបើញ៉ាំញ៉ាំនឹមនឹមគ្នារួមគ្នាតតទេក្រុមរំរូសាបបត្រកូលហ៊ុនរុញប្រទេសយើងឲ្យធ្លាក់ទៅអតីតកាលស្រមោលអតីតកាលកំពុងអន្ទូលតាមពុរដ្ឋខ្មែរហើយគេអត់បានដឹងថាពុរដ្ឋខ្មែររស់ដោយសារសញ្ញាអីទេព្រោះពួកគេរស់ស្រួលហើយពួកគេមានគ្រប់គ្រាន់ណាស់ពួកគេលក់ជាតិគ្រប់គ្រាន់ណាស់អញ្ចឹងគេដរដរអំពីក្រមរំវិជនាដែលមានការប្រឆាំងទីចាប់ហើយអ្វីដែលគេប្រមូលសំលេងនេះគឺនិយាយដើម្បីគម្រាមទីក្នុងយុវជនដើមរបស់មនុស្សប៉ុន្តែដោយសារមានការឈឺចាប់ហើយនៅក្រសួងសេដ្ឋកិច្ចអាត្មាបានធ្វើដើម្បីមានមោយុវមិញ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 ក្រសួងសេដ្ឋកិច្ចកំពុងចាប់ដើមចាត់វិធានការធ្វើការសិក្សាអំពីវិសាលភាពសេដ្ឋកិច្ចក្រោយដកពួនអនុគ្រោះតែគេរួមបានប៉ុន្មានឆ្នាំអ្នកធ្វើការសិក្សាក្នុងក្រសួងសេដ្ឋកិច្ចគឺត្រៀមរៀបចំចេញពួកដូចមានចេញឲ្យអង្គការសង្គមស៊ីវិលក្នុងវិលដូចឆាប់ខាងមុខនេះហើយមានអ្នកធ្វើការក្នុងក្រសួងសេដ្ឋកិច្ចអ្នកធ្វើការអ្នកដល់ពួកដូចមានក្នុងក្រសួងសេដ្ឋកិច្ចជាយាមពេញចេញពួកដូចមានក្នុងខាងក្រៅប៉ុន្តែគ្នារកឱកាសមិនបានប៉ុន្តែមិនជឿថានឹងអាចចេញបានអ្វីដែលហ៊ុនម៉ាណែតនិងហ៊ុនសែនខំព្យាយាមគ្រប់គ្រងរំលែងនេះវាមកធ្លាយដល់ដៃយើងក៏ប៉ុន្តែដោយសារការឆាប់ឆាប់របស់ពួកគេគឺលែងមានដំណឹងពូគៀបសង្កត់លើយើងដូច្នេះសូមចាំថាអស់ EBA ក៏ដោយក៏ប្រទេសកម្ពុជានៅតែរស់ប្រជាជនកម្ពុជានឹងប្រមូលផ្ដុំសាមគ្គីគ្នាដើម្បីកសាងប្រទេសយើងកាន់តែឲ្យរឹងមាំនេះគ្រាន់តែជាការចែករំលែកបន្ថែមទៀតហើយបើសិនជាឯកភាពជាមួយគ្នាគួរតែមានគូចំហឲ្យបានច្បាស់លាស់រឹងមាំអបស្រ័យទៅវិញហើយបើសិនជាមិត្តយើងផ្សេងផ្សេងទៀតគាត់មានការសង្ស័យមានការស្ទាក់ស្ទើរមានការបាក់ទឹកចិត្តឬក៏មានការព្រួយបារម្ភគួរតែអាចទាំងអស់គ្នាចែករំលែកពីគោលជំហរអ្វីដែលខ្ញុំបានលើកនេះឬមួយក៏បំពាក់បំពន់ស្មារតីបន្ថែមទៀត
អរគុណញាតិញោមចំពោះការតាមដានស្ដាប់ការផ្សាយបន្តថ្ងៃនេះខ្ញុំគណៈអាត្មាបកស្រាយឯងនិយាយមិនមែនអស់នៅសល់សលេងលេងមិនមែនទេយើងនឹងចាក់បន្តទៀតទីមិនចាក់ផ្សាយដល់ទីសំលេងនេះសូមញាតិញោមកុំឈិនណាយឲ្យចាក់សំលេងនឹងស្ដាប់ដល់ដល់ទីលើកទឹកចិត្តតស៊ូឲ្យបង្ហាញថាក្រុមសាធារណជនហ៊ុនលាកលាក់ហាត់កំបាំងលេងបានជាងខ្ញុំគណៈអាត្មាដោយសារមានការណាត់ជួបជាមួយនឹងពេលត្រូវទៅផ្សាយត្រឹមប៉ុណ្ណេះហើយនឹងចាក់ផ្សាយបន្តសំលេងនេះតទៅទៀតនៅមានសម្លេងក្រុមរងសាធារណជនបេបេលីមកការតតទីនេះញោមណាយើងមើលទៅឃើញខាងក្នុងបពុក្រុមរងសាធារណជនសូមបីតែក្រុមរងសម្លេងអាចកំបាំងធ្លឿនធ្វើបានមុនមកធ្វើលេងបានហើយអ្វីដែលអាត្មាឃើញថាបើសិនជាអ្នកខាងក្នុងទីក្នុងគណៈប្រជាជនកម្ពុជាទាំងអស់គ្នារួមគ្នាបញ្ចេញអាចកំបាំងខាងក្រៅដើម្បីឲ្យខាងក្រៅមើលឃើញពន្លឺនៃការតស៊ូប្រកបរបស់យើងនឹងអាចវៃរួមទៅបានដោយជោគជ័យឲ្យវៃបានថ្ងៃនេះផុតប៉ុន្តែបើយើងវៃពីខាងក្រៅមកខាងក្នុងទុកខាងក្រៅទុកដោយអាត្មាគួយនេះមិនឃើញអីទេមិនដឹងថាមានស្អីខាងក្រៅទុកអញ្ចឹងបើយើងនឹងវៃពីខាងក្រៅមានសិលេងបែកលាយមានការបង្ហាញពីបញ្ហាទីក្នុងរបស់គណៈបព្វជិជនកម្ពុជាយើងវិញឲ្យត្រូវអរគុណខ្លាំងណាស់អរគុណចំពោះក្រុមរំវិជនមួយម៉ាណិតហើយនិងក្រុមគុតកាឡៃរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានក្តីប្រៀបញើសម្លេងនៃចេញមកក្រៅបង្ហាញអំពីបញ្ហានៃការបែកបាក់ទីក្នុងរបស់គណៈបព្វជិជនកម្ពុជាសម្លេងនេះមិនបែកបាក់សម្លេងនេះមិនមានខឹងខ្លាំងគេចេញនិយាយទីក្នុងអញ្ចឹងហោសុនទីអំពីគំពីទេវតាមកពីរូបរូបតាទេថាសខេងជាផ្កាយទេលៀមសែនសែនកាយគ្រោះប្រកគាត់ជាត្រឹមត្រូវដោយសារសិនលេងទាំងអស់នេះចេញមកពីស្រីគ្នាខ្ញុំគណៈអាត្មាសូមនមស្ការលៀនទៅលៀន